สมเจิงกุยអង្គជំរំលះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសវនាការសវនាការនៅថ្ងៃនេះអង្គជំរះនឹងធ្វើសវនាការស្ដាប់សក្ខីកម្មសាក់សីលោតស៊ូជាបន្តទីបញ្ចប់ហើយនឹងចាប់ផ្ដើមស្ដាប់សក្ខីកម្មសាក់សីដែលមានរហស្សនាម2 TCW 937ឡាមជីសវនាការកញ្ញាជាស៊ីហងឡើងរីកាអំពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលដែលអង្គជំរះក៏អញ្ជើញឲ្យចូលរួមក្នុងកិច្ចដំណើរការថ្ងៃនេះសូមគោរពលោកប្រធានសម្រាប់សវនាការនៅថ្ងៃនេះកឡាមជីកាត់សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដោយឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសវនាការនេះដោយលោកស្នាសុំលះបង់សិទ្ធមានវត្តមានដោយផ្ទាល់ទីបន្ទប់សវនាការលិខិតលះបង់សិទ្ធរបស់លោកនួនជាបានប្រគល់ដល់កឡាមជីរួចហើយសាក្សីដែលត្រូវមកផ្ដល់សក្ខីកម្មបញ្ចប់នៅថ្ងៃនេះគឺលោកលតសួយលោកនិងមេធាវីប្រឹក្សាមានវត្តមានរួចហើយនៅក្នុងបន្ទប់សវនាការនេះហើយសាក់សីដែលត្រូវមកផ្ដល់សក្ខីកម្មបន្ទាប់នេះគឺសាក់សីដែលមានរហស្សនាម2 TCW 937សាក់សីបានធ្វើសម្បត្តិរួចហើយនៅចំពោះមុខលោកតាដំបងដៃកាលពីម្សិលមិញនេះសាក់សីមានមេធាវីប្រឹក្សាគឺលោកមឿនសុវណ្ណសូមអរគុណលោកប្រធានសូមអរគុណហើយជាដំបូងនេះអង្គជំរះសម្ដេចលើសំណើសុំរបស់ជួនជាប់ចោតនួនជាជាមុនសិនអង្គជំរះបានទទួលលិខិតសុំលះបង់សិទ្ធចូលរួមសវនាការដោយផ្ទាល់ក្នុងបន្ទប់សវនាការនេះរបស់ជួនជាប់ចោតនួនជាចុះថ្ងៃទី13ខែសីហាឆ្នាំ2015តែបញ្ជាក់ថាគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសវនាការនៅថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់សិទ្ធចូលរួមនិងមានវត្តមានឲ្យផ្ទាល់ក្នុងបន្ទប់សវនាការនៅថ្ងៃទី13ខែសីហាឆ្នាំ2015នេះបានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវតកចុះថ្ងៃទី13ខែសីហាឆ្នាំ2015បានកំណត់សម្គាល់ថាស្ថានភាពសុខភាពរបស់លោកនួនជាមានអាការៈឈឺចង្កេះកម្រិតមធ្យមកាន់តែខ្លាំងពេលធ្វើចលនានឹងបានផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំរះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសវនាការពីបន្ទប់ខាងក្រោមសាលសវនាការនេះបែបលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន815នៃវិធានផ្ទៃក្នុងអវតកអង្គជំរះយល់ព្រមនឹងអនុញ្ញាតឲ្យជួនជាប់ចោតនួនជាចូលរួមនឹងតាមដានកិច្ចដំណើរការសវនាការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅខាងក្រោមសាលសវនាការនេះតាមរយៈឧបករណ៍សោតទស្សន៍សម្រាប់រយៈពេលសវនាការពេញមួយថ្ងៃនេះបង្កប់ឲ្យបុគ្គលិកផ្នែកសោតទស្សន៍ភ្ជាប់ប្រព័ន្ធសោតទស្សន៍សម្រាប់ជួនជាប់ចោតនួនជាអាចចូលរួមនឹងតាមដានកិច្ចដំណើរការសវនាការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅខាងក្រោមសាលសវនាការនេះក្នុងអំឡុងពេលនៃកិច្ចដំណើរការសវនាការសម្រាប់ថ្ងៃនេះជាបន្តអង្គជំនះសូមផ្ដល់វិធីការដល់លោកមេធាវីការពារក្តីលោកខៀវសំផនបន្តសំណួរជាបន្តទៀតMerci, Monsieur le Président. Bonjour à tous. Bonjour, Monsieur le témoin. Je vais poursuivre et terminer mes questions. Hier, vous avez évoqué un certain nombre de faits avec mon confrère Copé relativement aux relations entre la zone nord-ouest et la zone est. Ma première question est de savoir est-ce que vous connaissez les liens qui existaient entre les responsables des deux zones. ថ្នាក់ក្រមទួយតាចដូចគ្នាណែគេនិយាយថាភូមិភាគបូពានិងភូមិភាគពីយាបយើងជាមិត្តភាពអ
Et sans parler de communication, est-ce que vous savez quel était le lien entre Sao Pim et Chil? Vous dites que vous avez entendu parler par des soldats comme vous des relations amicales entre zone Est et zone Nord-Ouest. Pardon. Est-ce que vous pouvez indiquer ce qu'ils ont dit exactement? Et est-ce qu'ils vous ont dit depuis combien de temps il y avait ce rapprochement entre les deux zones? Dans votre déclaration d'ICICAM E3-9060, à l'ERN en français 011-23699, à l'ERN en anglais 00728747, et ça continue sur la page suivante, et à l'ERN en Khmer 00733053, vous avez évoqué des réunions. Est-ce que vous avez entendu sur les plans qu'il y avait entre la zone ouest et la zone nord-ouest et la zone est? Ma première question est de savoir comment vous avez appris, et là je vous cite, quand vous dites la zone est était sur le point de s'enfuir dans la forêt afin de réunir ses forces avec la zone nord-ouest. Comment est-ce que vous avez appris cela? Est-ce que hier, un petit peu après 9h27, vous avez évoqué des réunions entre Tanak et Taval sur le site de Trapang Tma? Est-ce que vous avez personnellement assisté à ces réunions? Qui vous a parlé du contenu de cette réunion dans ces conditions si vous n'y avez pas assisté? Quand vous dites, il nous a
សូមជ័យលោកប្រធានThank you, Mr. President. I just want to make sure one thing is clear for the record. The questions have been a little vague. The meetings that are discussed in the excerpt she's reading here are meetings between Sector 5 and District Military, not meetings between the East Zone.มันเป็นจะเกิดประชุมระหว่างภูมิภาคโบเปียนภูมิภาคเปียโยบโนเตอย่างไรนักนงการบอกแปลงยำสับหรือต้องไปชี้มันจะบ้าหรอปฏิญญาจะบ้าปฏิญญาจะบ้าหรอหายคือจะเกิดประชุมมันเป็นจะเกิดประชุมระหว่างภูมิภาคโบเปียนึงภูมิภาคเปียโยบโนเต้ ce n'était pas le sens de mes questions je pense qu'effectivement il y a dû avoir un problème dans la traduction parce que j'ai d'abord parlé des relations entre la zone est et la zone nord-ouest et ensuiteJ'ai parlé des réunions entre Tanak et Kaval, donc c'est vraiment deux points différents. Donc du coup, je ne sais plus si vous aviez répondu à la question. Je vais la reposer. Est-ce que vous pouvez me confirmer que Tanak, ensuite, après la réunion qu'il a eue avec Kaval, est venu s'adresser à vous et vous a évoqué ce qu'il avait évoqué avec, dans cette réunion avec les responsables militaires. Est-ce que c'est donc lui qui vous a rapporté le contenu de cette réunion ? Dans votredéclaration d'ICICAM, je pense que c'est aux mêmes pages que j'ai évoquées. Vous avez indiqué que Tanak vous aurait dit. Il l'avait dit aux troupes et avait informé la zone nord-ouest de se tenir prêt. Et vous précisez.Pour vaincre les habitants du sud-ouest, nous sommes apprêtés en transportant les armes dans la forêt. La traduction en français est assez mauvaise, mais et qu'on ait été rappelé, nous avions été facilement arrêtés à la maison. Ça, c'est par la suite. Ma première question, nous sommes apprêtés en transportant les armes dans la forêt. Là,De qui parlez-vous quand vous dites que nous apprêtons ? Nous sommes apprêtés. De qui parlez-vous exactement ? De quelle troupe ? Vous-même, monsieur le témoin, est-ce que vous avez vu ces soldats postés du côté de Trapingtma et est-ce que vous avez vu où les armes étaient cachées personnellement ? Où étaient entreposées si elles n'étaient pas cachées ? Et à quel endroit est-ce qu'ils étaient postés exactement ? Je voudrais vous lire un extrait d'une déposition d'un témoin dont je ne peux pas vous citer le nom. À l'attention des parties, il s'agit du document
319-19.3.18 et c'est la question-réponse 49. Et je vous poserai une question ensuite. La question qui est posée à ce témoin est la suivante. Alors, je suis désolée, je n'ai pas la traduction en français de ce document, donc je vais être obligée de la citer en anglais. You talked about the preparation of a detailed plan in which you said tying are the plan to use all the members who worked in the mobile unit as soldiers to fight the Khmer Rouge. Can you explain this event? Et la réponse est la suivante. Je reprends en anglais. At that time, they got the material in the warehouse at the Trapangtima work site ready. And there was a meeting at night at 12 p.m. or 1 a.m. And Tai Hing announced to the mobile unit that all of us would become captains in the future. I thought he was talking about the arrangement for us to become soldiers to fight the Khmer Rouge. Ma première question est de savoir est-ce que vous avez eu vent ou entendu parler ou vu un entrepôt dans lequel du matériel aurait été entreposé sur le barrage de Trapangtima ou sur le site de travail de Trapangtima. បាទទឹកដីស្ពានថ្មនោះគឺអត់បានធ្វើឃ្លាំងកំភ្លើងអីទេគ្រាន់តែពួកកងតំបន់គេដឹកអាវុធគេមកគេត្រៀមចាំគេត្រៀមកម្លាំងទុកនៅក្នុងព្រៃគឺអាវុធទាំងអស់នោះគឺអត់បានជីកប់ទេ En même temps, monsieur le témoin, vous parlez de façon affirmative. Ma question est de savoir est-ce que, dans la mesure où vous n'étiez pas un soldat de haut rang, selon ce que vous nous avez dit, est-ce qu'il n'est pas possible qu'il y ait des choses dont vous n'étiez pas au courant? Pourquoi êtes-vous aussi affirmatif? Et de quel type d'armes s'agissait-il? Puisque apparemment vous les avez vues. Et est-ce que vous pouvez donner une évaluation du nombre de ces armes ou est-ce que c'est trop de demander? Je voudrais également vous lire un extrait d'une autre déposition d'un autre témoin, a priori. Qui n'est pas appelé à l'audience, donc je vais dire son nom. C'est un document des SECAM E3-9076. L'RN en français 00, enfin pas en français d'ailleurs, ça n'existe pas en français, en anglais toujours, 00731172. Et l'RN en Khmer 00728. 8870 et ça se poursuit sur la page suivante. Ça c'est un témoin donc Moonmout qui parle de
ces rencontres, d'une rencontre avec un Taval. Et voilà ce qu'il dit. Et là, je vais citer en anglais. He brought sandals, Cambodian sandals from the Easter Zone for the mobile unit. Il poursuit. Nice sandals were given to us. At that time, there was a plan. I was very afraid of that plan. La question, what kind of plan? Sa réponse, when Taval spoke, at the same time, scarves, cigarettes, lighters, and white shirts were given to the leaders. Then he would say, you are whole captains. He repeated, you are whole captains, Colonel. He pointed at and walked out, joking with the cadres after the meetings. He compared the selection of mobile units, the same the military did. The plan was at Phnom Kong Kleng. The plan could not be executed, but I just learned about that plan. On poursuit it was a plan to harm the mobile unit, but it could be not executed. The supplies had already arrived. The progress of this plan was not known of, and we were unable to speak out about it. It was clear. So we did not to speak this out. Ma première question, monsieur le témoin, est de savoir si vous avez entendu ou vu qu'il y avait eu une livraison de sandales venant de la zone Est et Yes, Mr. President, I don't have an objection to the question, but again, I want to make sure it's clear for the record the witness that she just read from is the same witness as from the prior statement, not a different witness. So the record should be clear that this is the same witness from which counsel read a statement in her prior questions. សូមយកចិត្តទុកដាក់អំពីពេលវេលាដែលសាលាដំបងបានបានចែកឲ្យអង្គជំនះបានប្រើពេលប្រហែលជា20នាទីប៉ុណ្ណោះហើយដូច្នេះលោកមេធាវីមានពេលតែ20នាទីប៉ុណ្ណោះនេះព្រឹកនេះសូមអញ្ជើញលោកស្រីJe vais me dépêcher de terminer pour laisser la parole à mon confrère. Simplement, je suis un peu... j'essayais de respecter les consignes de confidentialité qui ont été données et je pense que ça ne sert à rien, ce n'est pas grave. Donc ma question est de savoir, est-ce que vous avez, monsieur le témoin, le vent de livraison de sandales de la zone Est à un moment ou à un autre? Par khiom hot dung ta ki chai no pel na te pon na khiom khoeng phuo chalat ki pia sbei chueng nu.Et est-ce que vous avez eu vent d'une réunion avec Taval et certains membres de l'unité mobile où il aurait indiqué que tous allaient bientôt devenir un capitaine ? បើគេប្រជុំពួកខ្ញុំគេប្រជុំទៅពួកខ្ញុំអ្នកក្រៅក៏គេមិនដឹងព្រោះគេធ្វើការគេលាកការពួកខ្ញុំនេះអត់ដែលដឹងរឿងរ៉ាវអីទេអឺ
Bien, pour des raisons de temps, je vais mettre fin à mon interrogatoire maintenant et je laisse la parole à mon confrère Kong Samon. សូមអរគុណលោកប្រធានសូមគ្រប់អង្គជំនុំជម្រះសូមជម្រាបសួរលោកលតសួយខ្ញុំមានសំណួរតិចតួចទេដើម្បីសួរបញ្ចប់ពេលនេះជាដំបូងខ្ញុំចង់សួរបញ្ជាក់លោកតាកតងទៅនឹងអាយុរបស់លោកពីម្សិលមួយថ្ងៃនៅពេលដែលប្រធានអង្គជំនុំជម្រះបានសួរលោកលោកថាលោកមានអាយុ55ឆ្នាំហើយលោកអត់បានដឹងថាលោកកើតនៅឆ្នាំណាទេហើយខ្ញុំបានពិនិត្យមើលឯកសារកិច្ចសម្ភាររបស់លោកជាមួយនឹងមជ្ឈមណ្ឌលកម្ពុជាលោកឆ្លើយតាំងពីឆ្នាំ2011ហើយលោកបានឆ្លើយថាលោកអាយុ55ឆ្នាំអញ្ចឹងបានន័យថាតាំងពីឆ្នាំ2011រហូតមកដល់ឥឡូវនេះវា4ឆ្នាំជាង75ឆ្នាំចូលឆ្នាំទី5ហើយលោកនៅតែអាយុ55ឆ្នាំដដែលខ្ញុំចង់ឲ្យលោកបញ្ជាក់ថាតើអាយុពិតប្រាកដរបស់លោកលោកអាចចាំបានទេថានៅពេលដែលលោកឆ្លើយជាមួយមជ្ឈមណ្ឌលកម្ពុជាថាលោកអាយុ55ឆ្នាំនោះត្រឹមត្រូវឬក៏នៅក្នុងអង្គជំនុំជម្រះនេះលោកឆ្លើយថាលោកអាយុ55ឆ្នាំត្រឹមត្រូវពេលខ្ញុំឆ្លើយថាអាយុ55នោះគឺខ្ញុំយកកាលកន្លងមកដែលដល់សប្ដាហ៍នេះគឺខ្ញុំអត់បានរៀបអាយុខ្ញុំហើយខ្ញុំចិត្តតែឆ្លើយតែអាយុ55បាទសូមអរគុណអញ្ចឹងបានថាលោកឆ្លើយ55ហ្នឹងគឺបន្ទាប់ពីលោកឆ្លើយជាមួយមជ្ឈមណ្ឌលកម្ពុជាមជ្ឈមណ្ឌលឯកសារកម្ពុជាថាលោកមានអាយុ55អញ្ចឹងលោករក្សាអាយុហ្នឹងនៅដដែលរហូតមកដល់ឥឡូវហ្នឹងក៏លោកឆ្លើយថាអាយុ55ឆ្នាំដែរតើអញ្ចឹងមែនទេបាទខ្ញុំក៏មិនបានរាប់អាយុខ្ញុំដែរខ្ញុំដេញតែអាយុ55ក៏ដល់អាសប់ថ្ងៃនេះមិនបានរាប់ទីដូចប្រហែលទីបានដល់គេសួរខ្ញុំឆ្លើយថាអាយុ55បាទសូមអរគុណអញ្ចឹងបើសិនជាខ្ញុំគិតជាលេខទៅបើនៅឆ្នាំ1000សំទោសឆ្នាំ2011នៅខែ5នៅពេលដែលលោកឆ្លើយជាមួយមជ្ឈមណ្ឌលឯកសារកម្ពុជាលោកមានអាយុ55អញ្ចឹងយ៉ាងតិចបំផុតក៏លោកកើតនៅក្នុងឆ្នាំ1956ដែរហើយបើសិនជាប្រៀបធៀបនឹងអាយុកាលពីឆ្នាំ75លោកមានអាយុយ៉ាងតិចក៏19ឆ្នាំដែរតើខ្ញុំនិយាយចឹងត្រឹមត្រូវទេពេលឆ្នាំ75គឺខ្ញុំម្ដាយខ្ញុំថាខ្ញុំអាយុ15ឆ្នាំព្រោះពេលនោះខ្ញុំមិនទាន់ចេះលីខោជាងវិញទេលីតខោក្រោយបាទអរគុណលោកអាចបញ្ជាក់ពីកលតិស័ក2ដែលអាចឲ្យលោកច្រឡំគឺកលតិស័កទី1គឺក្នុងឆ្នាំ70នៅឆ្នាំ1170នៅពេលដែលមានរដ្ឋប្រហារនិងកលតិស័កទី2គឺនៅពេលឆ្នាំ1175នៅពេលដែលខ្មែរក្រហមទទួលជ័យជំនះតើលោកអាចច្រឡំបានទេនៅពេលណាដែលម្ដាយរបស់លោកប្រាប់លោកថាលោកមានអាយុ15ឆ្នាំសូមអញ្ជើញលោកប្រញ្ញាCouncil is leading the witness, trying to suggest to him that his mother told him this in 1970. So the question is leading, and I'm also not sure why counsel is not referring the witness to the
specific date of birth in his official OCIJ record, which is probably based on some official identification. But the question he's asking right now is leading. បាទលោកវិធានខ្ញុំអត់បានសួរសំណួរនាំមុខទេសំណួរអំបញ្ញមិញនេះគឺខ្ញុំផ្ដល់កលៈទេសៈ2ទី1គឺតាមសក្ខីកម្មរបស់សាក្សីដែលបញ្ជាក់អំពីឆ្នាំ75ហើយខ្ញុំបង្ហាញអំពីកលៈទេសៈដែលអាចមានការភ័ន្តច្រឡំថាតើកលៈទេសៈណាពិតប្រាកដដែលលោកអាចចាំថានៅពេលដែលម្ដាយរបស់គាត់បានប្រាប់នោះសូមអនុញ្ញាតសូមសាក់សីឆ្លើយតាមសំណួររបស់លោកមេធាវីពេលដែលខ្ញុំម្ដាយខ្ញុំប្រាប់អាយុ15ឆ្នាំនេះគឺគេរើសកងចល័តពីភូមិទៅនៅព្រៃមានបានម្ដាយខ្ញុំប្រាប់ថាកូនខ្ញុំអាយុ15ឆ្នាំទេបាទសូមអរគុណលោកអាចបញ្ជាក់ពីឆ្នាំកំណើតជាសត្វតាមរបៀបខ្មែរបានទេលោកកើតឆ្នាំណាដែរពេលនោះខ្ញុំមកដឹងតើដឹងកើតឆ្នាំណាទេប្រូម៉េអូខ្ញុំអត់បានប្រាប់បាទសូមអរគុណអតតងទៅនឹងឯកសារដែលជាកិច្ចសម្ភាសរបស់លោកជាមួយសហជាក្រមកាយឡៃសហជាក្រមស៊ើបអង្កេតដោយសហព្រះញ្ញាបានលើកបាញ់មិញនេះគឺលោកមានឆ្នាំកំណើតឆ្នាំ1958ហើយបើសិនជាគិតនៅឆ្នាំ1958នេះជាឆ្នាំកំណើតរបស់លោកក៏មិនមែនអាយុ15ឆ្នាំដែរគឺនៅក្នុងឆ្នាំ1975អញ្ចឹងខ្ញុំចង់សួរថាតើលោកបានកំណត់ឆ្នាំ1958ជាឆ្នាំកំណត់របស់លោកនឹងពីណាមកឆ្នាំកំណត់នេះខ្ញុំម្ដាយខ្ញុំប្រាប់ថាខ្ញុំនេះឆ្នាំចខេជីថ្ងៃច័ន្ទតំដឹងតើកើតនោះបាទសូមអរគុណខ្ញុំសូមចូលប្រធានបទថ្មីពីម្សិលមិញខាងមេធាវីសហមេធាវីរបស់លោកនួនជាក៏បានសួរលោកអំពីលុយរបស់កម្ពុជាប្រជាធិបតេយ្យដែលលោកបានទទួលរួចហើយហើយនៅក្នុងឯកសារ E3 លើ6លើ9060ដែលជាឯកសារសម្ភាសរបស់លោកជាមួយនឹងមជ្ឈមណ្ឌលឯកសារកម្ពុជាត្រង់ EON ជាភាសាខ្មែរ00 73 30 52 ដល់ 53ភាសាបារាំង01 12 36 98 ដល់ 99ជាភាសាអង់គ្លេស00 72 87 47ខ្ញុំសូមដកស្រង់ដោយអានជូនចំណុចខ្លីៗទេសួររ៉ាដាសួរថាឃើញប៉ុន្មានសន្លឹកសួយគេយកមក3សន្លឹកតារា3សន្លឹកកដាស់10រៀលទាំង3ឬមួយយ៉ាងម៉េចសួយក្រដាស់11ក្រដាស់21អាក្រដាស់22សន្លឹកក្រាន់គេប្រាប់ថាពលតោយើងបាន20អញ្ចឹងពូត្រូវបានប្រមាណនៅពេលគេជជែកគ្នានឹង
ខ្ញុំបាន20បាទតារា20រៀលសួយបាទសម្បត្តិកដកស្រង់ខ្ញុំចង់សួរបញ្ជាក់លោកថាលោកនៅគ្រប់គ្រងសក្តិកម្មរបស់លោកនេះទេថាលោកដែលបានឃើញកណ្ដាស់ប្រាក់នៅពេលនោះគឺ3សន្លឹកដែលមានកណ្ដាស់10 1សន្លឹកនិងកណ្ដាស់20 2សន្លឹកពេលគេបង្ហាញក្តារប្រាក់នោះគឺគេបង្ហាញគេថាពលតោដោយពួកយើងបានម្នាក់20រៀលអានោះគេឲ្យបានចែកប្រាក់ទេគឺគឺគេប្រាប់ថាបានម្នាក់20រៀលបាទខ្ញុំទទួលស្គាល់ខ្ញុំស្ដាប់បានហើយប៉ុន្តែសំណួររបស់ខ្ញុំចង់សួរថាតើលោកបានឃើញក្តារ3សន្លឹកក្តារប្រាក់3សន្លឹកដែលមានក្តារ10 1សន្លឹកនិងក្តារ20 1សន្លឹកនោះដែរទេបាទបើគេបានមកគេព្រោះគ្នាខ្ញុំគេយកមកបង្ហាញគេថានេះក្តារប្រាក់ចេញគេបើកឲ្យពួកយើងម្នាក់20រៀលប៉ុន្តែខ្ញុំក៏គិតតែចាប់មើលក៏គ្នាខ្ញុំគេដណ្ដើមពីក្ដីខ្ញុំទៅមើលម្នាក់ម្នងបាទចឹងបានន័យថាលោកបានឃើញក្តារ20រៀលនោះតើអញ្ចឹងមែនទេសូមលោកឆ្លើយមកព្រោះអត់ទាន់ចូលក្នុងសំឡេងព្រោះក្តារ20រៀលនោះខ្ញុំអត់បានចាប់មើលទេគឺតែគ្នាខ្ញុំគេកាន់ខ្ញុំកាន់ក្តារ10ខ្ញុំក៏ស្រៀបមើលក្តារប្រាក់គេនោះប៉ុនខ្ញុំថាក្តារប្រាក់ក្តារ10នោះសម្បោវាក្រហមហើយមានមនុស្សច្រូតស្រូវបាទសូមអរគុណអរដោយសារលោកបានរស់នៅក្នុងតំបន់ទំនប់ត្រពាំងថ្មក្នុងពេលចុងក្រោយខ្ញុំចង់សួរថាពេលណាដែលលោកចេញពីទំនប់ត្រពាំងថ្មនៅពេលចុងក្រោយបំផុតនៃរបបកម្ពុជាប្រជាធិបតេយ្យហ្នឹងគឺនៅដំណាក់កាលណាដែលលោកចាក់ចេញពីតំបន់ទំនប់ត្រពាំងថ្មពេលដែលខ្ញុំចាក់ចែងពីទំនប់ត្រពាំងថ្មនោះគឺពេលជីតចប់សន្តិភាពគេក៏បានដកពួកខ្ញុំឲ្យទៅដកខ្ញុំនេះឲ្យទៅនៅតាមភូមិជាមួយក្រុមគ្រួសារវិញគេដកទាំងអស់នេះបាទបាទសូមអរគុណខ្ញុំចង់សួរលោកថាតើលោកបានជួបប្រទះទឹកចំនួនទេនៅពេលក្នុងឆ្នាំ1978នោះខ្ញុំស្រាប់បានផងសម្រាប់ខ្ញុំចង់សួរលោកថាលោកបានចាំថាមានគ្រោះទឹកចំនួនទេនៅតំបន់របស់លោកនៅតំបន់ត្រពាំងថ្មនោះក្នុងឆ្នាំ1978ពេលនោះនៅតំបន់ត្រពាំងថ្មនោះគឺអត់មានទឹកចំនួនអុយធំទេពីព្រោះទឹកធ្លាក់មកពីលើវាជិបតានឹងអាងពីប្រុសពេលនោះខ្ញុំមកដល់ភូមិកំណើតមកដល់ភូមិរបស់ខ្ញុំវិញហើយក្នុងពេលរដូវវស្សាលោកនៅទីណាដែរនៅឆ្នាំ1978ឆ្នាំ78ខ្ញុំនៅនឹងភូមិពោរំបុនបញ្ជាក់ឃុំស្រុកផងខ្ញុំនៅក្នុងភូមិខ្ញុំនៅក្នុងភូមិពោរំបុនឃុំបលីស្រុកភ្នំស្រុក
ជាស្រុកជាភូមិរបស់ក្រុមគ្រួសារខ្ញុំស្ថានភាពដីនៅខាងនោះយ៉ាងម៉េចដែរវាខ្ពស់ឬក៏ជាប្រភេទដីទំនាបលិចទឹកពីព្រោះស្ថានភាពទឹកដីខាងនោះគឺទឹកដីវាខ្ពស់សម្បូរទៅដោយព្រៃឈើគេហៅតំបន់ស្រុកព្រៃបាទសូមអរគុណលោកសាក់សីលោកប្រធានខ្ញុំអស់សំណួរសូមអរគុណលោកមេធាវីសូមជួយលោកបរិញ្ញាYes, thank you, Mr. President. Just so this is on the record, and since Council spent time on this, 1958 was a year of the dog, the specific date given in the OCIJ interview, which I'm assuming came from some official identification, is of the witness's birth was 10 June 1958, which would make him 16 years old as of 17 April 1975 10ខែមិថុនាឆ្នាំ1958អញ្ចឹងនៅឆ្នាំ1975គាត់អាយុ17ឆ្នាំសូមអរគុណលោកសាប្រិញ្ញាសាវនាកាស្ដាប់សក្ខីកម្មស័ក្តិសិទ្ធិលតសួយដល់ទីបញ្ចប់ហើយអង្គជំនះអរគុណលោកលតសួយដែលបានចំណាយពេលវេលាដ៏មានតម្លៃមកផ្ដល់សក្ខីកម្មនៅចំពោះមុខអង្គជំនះក្នុងឋានៈជាសាក្សីក្នុងរយៈពេល3ថ្ងៃមកនេះហើយសេចក្តីកម្មរបស់លោកនឹងអាចរួមវិភាគទានក្នុងការស្វែងរកការពិតក្នុងរឿងក្តីនេះសូមលោកមានសំណាងល្អសូមឲ្យមានសេចក្តីសុខចម្រើននិងធ្វើដំណើរវិលត្រឡប់ទៅវិញប្រកបដោយសុវត្ថិភាពអង្គជំនះសូមអរគុណលោកមេធាវីប្រឹក្សាសាក្សីផងដែរដែលបានជួយដល់សាក់សីក្នុងអំពីលំឡុងពីលសម្នាការរយៈពីលកន្លងមកនេះមន្ត្រីរដ្ឋបាលតុលាការសម្រុបរួលជាមួយនឹងបុគ្គលិកនៃអង្គភាពកងពីសាក់សីអ្នកជំនាញក្នុងការជូនសាក់សីរូបនេះវិលត្រឡប់ទៅវិញសូមជួយលោកមេធាវីកូប៉េThank you, Mr. President. Good morning, Your Honours. I would like to take the opportunity to make two small requests. First request is to the Chamber, asking you to have the color print version of these banknotes that we have been discussing have been added to the case file as evidence. So I'm doing an oral 87 for request, asking you to have this color version added officially to the case file. That's my first request. My second request is to the prosecution. I heard the international prosecution say yesterday that they located documents that indicate Taval having sent to S21 and also having found their confession, or his confession. We haven't been able to localize either of those two documents in the case file, so I assume they're not part of the case file. My request is to the prosecution to tell us, to give us an update as to when we can expect copy of Taval's confession that he referred to yesterday, as well as the document indicating his arrest and his detention in S21. Uh,
Yes. We were waiting until we had all three things before we filed. However, in the interest of getting these into the hands of people, I'll ask someone to informally distribute what we have scanned at this time around to the parties and the chamber. We're still waiting. We're still trying to track down the S21 list that the Khmer that corresponds to E3-1900. But as I mentioned, in looking for that, we found these other two records. But we will we'll have that circulated so that it's available to the parties informally. And then when we have that last record, we'll file a, formal document with the court. អាចដាក់ជូនតុលាការជាឯកសារផ្លូវការចុងក្រោយបាទសូមអរគុណលោកប្រញ្ញាបង្គាប់ឲ្យមន្ត្រីរដ្ឋបាលតុលាការអញ្ជើញសាក្សី2 TCW 937ចូលមកកាន់កន្លែងផ្ដល់សេចក្ដីកម្មចំពោះមុខអង្គជំនុំសុស្រីលោកសាក់សៃតើលោកឈ្មោះអីខ្ញុំឈ្មោះឈិតយើងលោកកើតនៅខែនៃថ្ងៃខែឆ្នាំណាដែរទី1ខែឧសភា1946លោកប្រកបមុខរបរអ្វីដែរសប្តាហ៍ថ្ងៃខ្ញុំធ្វើស្រែហើយនឹងស៊ីឈ្នួលយាមទីឲ្យគេដែរឪពុកបង្កើតម្ដាយបង្កើតរបស់លោកឈ្មោះអីដែរឈ្មោះជាមឪពុកជ
ចុះម្ដាយលោកឈ្មោះអីលូតាំងវើប្រពន្ធរបស់លោកឈ្មោះអីហើយកូនលោកមានកូនប្រមាណអ្នកប៉ុនខ្ញុំឈ្មោះវងវីមានកូន3នាក់អរគុណលោកឈិតយឿតាមរបាយការណ៍របស់កលាមជីកាលពីព្រឹកមិញបានបញ្ជាក់ថាតាមសមត្ថភាពនិងលទ្ធភាពដែលលោកអាចដឹងលោកមិនមានជាប់ចំណងញាតិលោហិតឬញាតិពុនជាមួយនឹងជនជាប់ចោតទាំងពីររូបនួនជានិងខៀវសំផននិងបុគ្គលដែលត្រូវបានទទួលយកជាដើមម្ដងរដ្ឋបព្វវិនីនៅក្នុងសំណុំរឿង002នេះទេតាមែនទេបាទហើយថាលោកបានធ្វើសម្បត្តិរួចហើយនៅចំពោះមុខលោកតាដំបងដែកមុននឹងចូលមកនៅចំពោះមុខអង្គជំនុំជម្រះនាពេលនេះតើពិតជាអញ្ចឹងទេបាទអរគុណលោកឈិតយឿជាបន្តទៅនេះយើងប្រាប់អំពីសិទ្ធិនិងករណីកិច្ចដល់លោកក្នុងឋានៈលោកជាសាក្សីនៅចំពោះមុខអង្គជំនុំជម្រះអំពីសិទ្ធិលោកឈិតយឿក្នុងឋានៈលោកជាសាក្សីក្នុងកិច្ចដំណើរការនីតិវិធីសាមណការនៅចំពោះមុខអង្គជំនុំជម្រះនេះលោកអាចបដិសេធក្នុងការឆ្លើយតបនឹងសំណួរឬការដែលឲ្យលោកធ្វើអត្ថាធិប្បាយមួយឬច្រើនដែលនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងសិទ្ធិមិនធ្វើសកម្មកម្មប្រឆាំងនឹងខ្លួនឯងអំពីករណីកិច្ចក្នុងឋានៈលោកជាសាក្សីលោកត្រូវតែឆ្លើយតបរាល់សំណួរទាំងឡាយដែលភាគីឬចៅក្រមនៃអង្គជំនុំជម្រះសួរចំពោះលោកលើកលែងតែសំណួរណាដែលនាំឲ្យចម្លើយតបរបស់លោកឬការធ្វើអត្ថាធិប្បាយរបស់លោកនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងដូចយើងប្រាប់អំពីសិទ្ធិរបស់លោករួចហើយអំបញ្ញមិញនេះក្នុងឋានៈជាសាក្សីលោកត្រូវតែឆ្លើយការណាដែលពិតដែលលោកបានដឹងបានឮបានឃើញបានចងចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដោយផ្ទាល់នៅព្រឹត្តិហេតុឬហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីសួរចំពោះលោក តើលោកយល់ទេលោកឈិតយឿបាទយល់លោកឈិតយឿតើលោកដែលផ្ដល់សក្ខីកម្មឬផ្ដល់កិច្ចសម្ភារជាមួយនឹងអ្នកស៊ើបអង្កេតនៃកាយឡ័យសហចៅក្រមស៊ើបអង្កេតដែរឬទេក្នុងពេលកន្លងមកហើយប្រសិនបើបានធ្វើតើធ្វើប្រមាណដងធ្វើនៅពេលណានៅកន្លែងណាបានធ្វើពីរដងម្ដងនៅនឹងផ្ទះម្ដងទៀតនៅនឹងកន្លែងអង្គការនៅប៉ោយប៉ែតអរគុណលោកហើយនៅមុនពេលចូលចំពោះមុខអង្គជំនះនេះតើលោកបានពិនិត្យមើលឬបានអាននៅកំណត់ហេតុដែលលោកបានផ្ដល់ចម្លើយកាលពីពេលមុនជាមួយនឹងអ្នកស៊ើបអង្កេតនៃការិយាល័យសហចៅក្រមស៊ើបអង្កេតដើម្បីរំលឹកការចងចាំដែរឬទេបាទបានអានខ្លះខ្លះហើយតាមសមត្ថភាពដែលលោកអាចដឹងបានតើលោកអាចបញ្ជាក់បានដែរទេថាកំណត់ហេតុស្ដាប់ចម្លើយដែលលោកបានអានដើម្បីរំលឹកការចងចាំនឹងវាពិតជាត្រឹមត្រូវវាស៊ីសង្វាក់គ្នាស្របទៅនឹងចម្លើយដែលលោកបានផ្ដល់កិច្ចសម្ភារជាមួយនឹងអ្នកស៊ើបអង្កេតកាលពីមុនដែរទេបាទលោ
្នុងការសួរដេញដោលសាក់សេរូបនេះអនុវត្តតាមបញ្ញត្តិ91ស្ទួននៃវិធានផ្ទៃក្នុងអវតកអង្គជំរះផ្ដល់វិធានការជូនទៅសហប្រិញ្ញាសួរដេញដោលសាក់សេឈិតយឺនេះមុនភាគីដទៃទៀតនៃរឿងក្តីសូមបញ្ជាក់ថាភាគីសហប្រិញ្ញារួមទាំងសហមេធាវីនាំមុខដែលបណ្ដឹងរកបវេនីមាន2-3វគ្គនៃថ្ងៃសាវនាការក្នុងការសួរដេញដោលសាក់សេរូបនេះសូមអញ្ជើញលោកសហប្រិញ្ញាThank you, Mr. President. Good morning, Your Honor, and to everyone in the courtroom. Good morning, sir. A few questions for you. What is your level of education? Thank you. So would that mean that you had studied approximately 6 years in school? Sir, have you ever worked as a teacher? ញាក់ក្រោយមកខ្ញុំដែលស្រុកចប់មកឥឡូវនេះធ្វើនៅជំរំហើយពីមុនធ្វើដែរបើធ្វើនៅលោកសង Thank you. For how many years were you a monk, sir?តើលោកបានបួសជាព្រះសង្ឃអស់រយៈពេលប៉ុណ្ណាដែរបួសបាន3ឆ្នាំ What years were those do you recall approximately តើលោកចាំដែរទេក្នុង3ឆ្នាំហ្នឹងតើឆ្នាំណាខ្លះតាមដែលលោកចាំបីឆ្នាំពី1975ដល់79 78 Well, sir, what I heard you say through the translation is that you were a monk from 1975 to 78. Those are the years.of the Khmer Rouge regime. Is that correct? Is that the time period where you were a monk? តើនឹងពិតជារយៈពេលដែលលោកជាព្រះសង្ឃឬក៏យ៉ាងម៉េច?អូអារឿងខ្ញុំដែលព្រះសង្ឃនោះខ្ញុំបួសតាំងពីសម័យលន់ណុលទេប៉ុន្តែសម័យ3ឆ្នាំនោះគឺមានបួសទេបាទខ្ញុំស្ដាប់អត់បានទេNo problem. We all make mistakes on dates. Do you recall which decade it was when you were a monk? Was it the 1960s, 1970s? ក្នុងទសវត្សរ៍ឆ្នាំណា?ទសវត្សរ៍ឆ្នាំ60ឬទសវត្សរ៍ឆ្នាំ70? ទសវត្សរ៍ឆ្នាំ60ណា Sir, are you still a Buddhist? Do you practice Buddhism now? ឥឡូវនេះលោកនៅតែជាពុទ្ធសាសនិកជនលោកគោរពប្រតិបត្តិពុទ្ធសាសនាទេ?បាទ គោរពពុទ្ធសាសនា How about during the regime, during the Pol Pot regime? Were you able to practice Buddhism then? តើលោកអាចគោរពប្រតិបត្តិពុទ្ធសាសនាបានទេសម័យនោះ?ក្នុងសម័យនោះគោរពមិនបានបាទសម្បីលោកលោកមិទ្ធវីនាំមកដើមដឹងរដ្ឋបវេនីសូមជឿប
បាទសូមអរគុណលោកប្រធានសូមគោរពលោកប្រធានខ្ញុំមិនមានចិត្តចិត្តណែក្នុងការកាត់ផ្ដាច់ការសួររបស់លោកសហប្រិយអាញាទេក៏តែខ្ញុំស្ដាប់លឺម្បាញ់មិញលោកសាស័យបាននិយាយថាគាត់បួសនៅសម័យលន់ណុលហើយបន្ទាប់មកលោកឆ្លើយតបនឹងសំណួរមួយទៀតរបស់លោកសហប្រិយអាញាអន្តរជាតិថាតើនៅទស្សវតន៍60ក្នុងមែនឬទេលោកសាស័យបានឆ្លើយថានៅទស្សវតន៍60ដូច្នេះហាក់ដូចជាមានការមិនស៊ីគ្នាអំពីពេលវេលាមិនស៊ីសង្វាក់គ្នារវាងពេលវេលាចង់ស្នើសុំជូនលោកសហប្រិយញ្ញាឲ្យសួរបញ្ជាក់អំពីបញ្ហានេះតាមពីសូមអរគុណលោកប្រធានសូមជួយលោកប្រិយញ្ញាមានសំណួរបន្ត Thank you សហប្រិយញ្ញាសូមអរគុណ SoSir, during the regime, the Khmer Rouge regime, របបខ្មែរក្រហមនោះ after April 1975 until January 1979, were you able to practice Buddhism? តើលោកអាចគោរពប្រតិបត្តិពុទ្ធសាសនាបានដែរឬទេ?គោរពមិនបានទេ ចំនួនចាប់ពីនោះមក Why is that, sir?ហេតុអ្វីក៏គោរពមិនបានលោកសាស័យព្រោះលោកសង្ឃទាំងអស់គេត្រូវសឹកចេញអស់ឈប់ឲ្យមាននៅក្នុងវត្តបាន Sir is it correct you were born in Prayalakrea នៅប្រណិតព្រះកបានខ្ញុំកើតនៅស្រុកនេះព្រះ Did you live there all the way up until 1970 at least? Were you living there in 1970? តើនៅឆ្នាំ1970លោកនៅទៅរស់នៅស្រុកកំណើតលោកនឹងដដែលទេឆ្នាំ1970រស់នៅស្រុកកំណើតAt some point, did the Khmer Rouge capture that, that Prayanit Preah? Srok Prayanit Preah no? No, Khnong Srok Prayanit Preah, tae no Khnong Phuom Nhom Roh No Song Kan Tuk Cho, Ba Hel Chich Nam Chit Sap Bay.ខ្មែរក្រហមចាញ់ចូលក្រានកម្មអូខេ is it correct that they had captured different parts of the district is that what you're saying during different times some was controlled earlier than 1973 and your village was captured in 1973 ហើយនៅកន្លែងខ្លះគឺខុសពីនឹងចំពោះកន្លែងលោកគឺខ្មែរក្រហមចូលកាន់កាប់នៅក្នុងឆ្នាំ1973អញ្ចឹងឯងបាទWhat year did you join the Khmer Rouge? តើលោកបានចូលចលនាខ្មែរក្រហមនៅក្នុងឆ្នាំណាចលនាខ្មែរក្រហមបើតាមការពិតទៅភូមិខ្ញុំចាញ់ចូលតាំងពីឆ្នាំ70គត់តែមិនទាន់បានកាន់កាប់Okay, thank you for that explanation. And what year did you join the movement? I joined the movement in the movement. Does that mean...Again, my question is, what year you joined the Khmer Rouge? Did you start working for them in 1973 or when? លោកចាប់ផ្ដើមធ្វើការជាមួយខ្មែរក្រហមតាំងពី73ឬក៏នៅពេលណា?បាទនៅ73
What was your job for the Khmer Rouge before 1975, before their victory in 1975? What did you do for the Khmer Rouge? Were you in the militia at some point? Ta lok thlop tveu chi kong chlop dae te. Thlop tveu chi kong chlop no pel na muoy dae te. Ba khnyom dal tau nou knong prei tau. Ke oy tveu kong chlop ba. Nou dae pel tau nou knong prei ba. Did you become a commander in the militia? Did you command other men or women? Thlop ban thveu chi prathean kong chlop ko ta khdap tiang chlop neri chlop boroh lok thlop te khnyom pel nu ke bos chnot chreu chreu tau ve chom khnyom prathean chlop tae khang boroh te men khang satrai ni ba. The group that you were voted to head, the male militia, was that a group for a particular area, a village or district? A commune? Thank you. Were they coming from Praya Nepraya district? អ្នកទាំងអស់នោះមកពីស្រុកព្រៃនិពានឬក៏ស្រុកបណេពានឬក៏យ៉ាងណានៅនោះភាគច្រើនគឺនៅភូមិជិតគ្នាពីភូមិខ្ញុំ Okay. And your village was Chalu? ភូមិរបស់លោកឈ្មោះចាលូអញ្ចឹងមែនទេឈ្មោះចាលូ Can you tell us the difference between being a member of the militia and being a soldier in the Khmer Rouge? What was the difference? លក្ខណៈខុសគ្នារវាងឆ្លូបនិងកងទ័ពនៅក្នុងរបបខ្មែរក្រហមបានខ្ញុំជំរាបជូនបានតែឆ្លងគាត់តែជួយដឹកជួយជូនគេទៅតែអត់មានពាក្យប៉ុនអីចូលទៅធ្វើអីជាមួយយុធាគេអត់ទេគឺទៅជួយជូនជួយយកសម្ភារៈអីទៅបានDid the militia play a role in monitoring areas under Khmer Rouge control for persons who could create problems? Man, trophy oi tam dan doi luk nye da klai chie chun na bong ko rieng rao ee min pro ka day ee.តែធ្វើបានមួយរយៈមកក៏ចាប់ទៅហើយ Who did you report to? លោករាជការទៅឲ្យអ្នកណាឲ្យឃុំឲ្យធានឃុំវិញបាទYou said you were selected because you were older than others. What was the age range in the militia? What was the youngest in the oldest?
កងឆ្លប់នឹងតើមានអាយុពីប៉ុន្មានទៅដល់ប៉ុន្មានគេអត់បានគិតពីអាយុទេគិតតែពីរឿងអ្នកនៅលេវ៉ាWhat was the youngest age of the boys that were in the militia? Joe Chlop had mean aju khmeing chieng ke bomphot nung mean aju proman dai long. The chumnan nu khmeing chieng ke bomphot prahel che 19 to 20. Now inthe at some point did no pel moi no capture your village no pel na moi khmai krohom ban viey dandam yok ko kdao prab ban phum robos lok ko phum cha leu nang dai te ba no chnam 73 ko chol nau tam phum noy okun lok sapriya.ឥឡូវនេះដល់ពេលសម្រាប់ហើយអង្គជំនះប្រកាសសម្រាប់ចាប់ពីពេលនេះតទៅរហូតដល់ម៉ោង10កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសវនាការមន្ត្រីរដ្ឋបាលតុលាការសម្របសម្រួលផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សីនិងអ្នកជំនាញដល់សាក់សីរូបនេះនឹងមេធាវីប្រឹក្សានៅក្នុងអំឡុងពេលឈប់សម្រាកនិងអញ្ជើញគាត់រួមទាំងមេធាវីប្រឹក្សាត្រឡប់មកកាន់កន្លែងផ្ដល់សេចក្ដីកម្មក្នុងបន្ទប់សវនាការនេះវិញនៅវេលាម៉ោង10កន្លះគាត់ឡាជួយសម្រាប់